Und die Nöte. ចន្ទ្រាក្មួយចង់និយាយអីនិយាយចេញមកគឺអញ្ចែលោកអ៊ំខ្ញុំក៏មិនចង់លះបង់រឿងនេះជាមួយលោកអ៊ំដែរប៉ុន្តែខ្ញុំគិតថាខ្ញុំមានគ្រួសារថ្មីហើយមានអ្នកម៉ាក់និងបងប្អូនក្រៅរបស់ខ្ញុំខ្ញុំមកត្រូវទៅជួយពួកគេចំណែកខ្ញុំនិងបងមង្គលគឺខ្ញុំមិនអាចរស់នៅជាមួយគ្នាបានអញ្ចឹងហើយទើបខ្ញុំសុំគាត់បាយផ្លូវហើយថ្ងៃដែលកើតរឿងនោះគឺអឌីវាតាមធ្វើបាបខ្ញុំចំណែកបងមង្គលវិញគាត់អត់មានខ្វល់ពីខ្ញុំសោះផ្ទុយទៅវិញគឺខ្ញុំបានលោកវឌ្ឍនៈជាអ្នកជួយសង្គ្រោះខ្ញុំតាន់ពេលហើយខ្ញុំក៏គិតថាគាត់ឆ្លាញ់និងអាណិតជួយសង្គ្រោះខ្ញុំដោយចិត្តស្មោះប៉ុន្តែផ្ទុយទៅវិញគាត់ជួយខ្ញុំគឺឃើញតែផលប្រយោជន៍ពីខ្ញុំតែប៉ុណ្ណោះហើយខ្ញុំក៏ព្យាយាមគិតវេះពីគាត់ដែរប៉ុន្តែគាត់មិនលើកលែងឲ្យខ្ញុំទេខ្ញុំពិតជាជ្រុលខុសមែនដែលខ្ញុំជឿគាត់ជឿថាគាត់ជួយខ្ញុំដោយចិត្តស្មោះនោះលោកអ៊ំខ្ញុំពិតជាមានការអៀនខ្មាស់និងអាម៉ាស់ចំពោះអ៊ំណាស់អញ្ចឹងហើយតែខ្ញុំមិនហ៊ានមកជួបជាមួយនឹងលោកអ៊ំអ៊ំដឹងតែរឿងបកកើតឡើងផ្ទួនផ្ទួនពេកអ៊ំមិនដឹងថាត្រូវដោះស្រាយមួយណាទុកមួយណានោះទេតែឯងកំព្រួយអ៊ំនឹងចាត់ការរឿងនេះឲ្យបានស្អាតមិនឲ្យឯងពិបាកទៀតទេធ្វើជាឪពុកគេបានត្រឹមតែណែនាំគេមិនអាចគំរាមវាយដំគេឲ្យធ្វើតាមយើងបានគ្រប់ពេលនោះទេហើយបើគេមិនស្ដាប់ហើយនោះវាកាន់តែពិបាកហើយជាពិសេសមនុស្សដូចជីវតនៈនេះខ្ញុំអរគុណណាស់លោកអ៊ំប៉ុន្តែពេលនេះហ่ะកសែតនឹងទស្សនាវដីកំពុងតែនិយាយពីគាត់ប្រងព្រាតខ្ញុំគិតថាគាត់ប្រហែលជាខឹងនឹងខ្ញុំខ្លាំងណាស់ហើយមកទៅបានជាគាត់មករអរឿងខ្ញុំហើយនឹងជួលគេឲ្យធ្វើបាបខ្ញុំប្រហែលជាគាត់គិតថាខ្ញុំជាអ្នកផ្ដល់ព័ត៌មានឲ្យពួកនោះថ្ងៃនោះហ่ะគឺខ្ញុំមានបញ្ហាតោះសម្ដីជាមួយគាត់បន្តិចហើយខ្ញុំក៏បានប្រើពាក្យគម្រាមកំហែងគាត់មែនប៉ុន្តែរឿងនេះមិនមែនខ្ញុំជាអ្នកធ្វើទេខ្ញុំគិតថាប្រហែលជាមាននរណាម្នាក់ដែលស្អប់គាត់ហើយធ្វើរឿងនេះឡើងប៉ុន្តែធ្វើឲ្យខ្ញុំជាអ្នករងគ្រោះហើយមានគេគម្រាមសម្លាប់ដល់ជីវិតទៀតខ្ញុំក៏ព្យាយាមប្រាប់មូលហេតុពីរឿងនេះដល់គាត់ដែរប៉ុន្តែគាត់មិនជឿខ្ញុំឡើយបានហើយបានហើយយើងនាំគ្នានិយាយពីរឿងសบายសบายវិញទៅថ្ងៃនេះខ្ញុំអញ្ជើញអ្នកទាំងអស់គ្នាញ៉ាំបាយជាមួយមកពេលអើយអ៊ំពិតជាជឿក្បាលណាស់នៅពេលដែលដឹងថាកូនកូនរបស់អ៊ំនឹងជាអ្នកបកររឿងអស់នេះតាមពិតទៅគ្រួសារខ្ញុំទាំងអស់គ្នាជាពាក់គុណគ្រួសារបងច្រើនណាស់មិនដឹងជាគួរចាប់ដើមសងគុណដល់គ្រួសារបងតាមណាវិញនេះបងកូនសុំអរគុណលោកប៉ាខ្លាំងណាស់ដែលបានជួយគ្រួសារកូនច្រើនបែបនេះកូនណាពិតជារាជខ្លួនណាបើអាចបានកូនចង់បំបីខ្លួនជាពីរដើម្បីជួយដល់ការងារប៉ាហើយអ្វីដែលសំខាន់ប៉ាបើប៉ាមានបញ្ហាឬជួបទុកព្រួយអីណាកូនម្នាក់នេះនឹងនៅក្បែរប៉ាជានិច្ចល្អណាស់ប៉ាដឹងថាក្នុងចិត្តឯងយ៉ាងម៉េចឯងនឹងនិយាយចេញមកអញ្ចឹងហើយឯងធ្វើជាកូនល្អប្តីល្អឪល្អគឺជាការជួយមួយធំណាស់នៅក្នុងគ្រួសារក៏ដូចជាសង្គមជាតិដែរនេះហើយដែលប៉ាចង់បាននោះបាទប៉ាកូននឹងធ្វើបែបនេះបងជួយជន់ពិការក្មេងកំព្រាព្រមទាំងជន់ទីទ័លក្រនៅលើលោកនេះបងគឺជាមនុស្សដែលពិសេសបំផុតខ្ញុំក៏សូមអរគុណបងដែរដែលបងបានជួយគ្រួសារខ្ញុំគ្រប់ពេលវេលាបងអរគុណអូនណាស់មានតែអូននេះហើយដែលតែងតែលើកស្ទួយបងជានិច្ចនោះហើយតាក់ទងនៅថ្ងៃនេះក៏សូមអរគុណក៏ដូចជាសូមទោសដល់ផាលីតែខ្ញុំមានសម្ដីធ្ងន់បើសិនជាគិតឲ្យមែនតែនទៅការចិញ្ចឹមកូនពីទូចដល់ធំប៉ុណ្នេះខ្ញុំជឿថាផាលីមានផលពិបាកមែនតែនអញ្ចឹងសម្រាប់ពេលនេះយើងបានទៅជួបគ្នាទៅហើយល្អនឹងគ្នាទៅហើយខ្ញុំចង់យកពេលវេលានេះមកនៅជិតគ្នាឲ្យបានច្រើនពីគ្រូគ្នាឲ្យបានច្រើនដើម្បីឲ្យគ្រួសាររបស់យើងកាន់តែថ្លៃហើយល្អណាអរគុណចា៎បងល
ល្អមែនតើហ៊ូធូរចិត្តអើបងអើយខ្ញុំមិនដឹងថាបងគឺជាបងរាប់ដល់ល្អពីព្រោះអីខ្ញុំបានលួចតាមដានបងជាមួយបងធីរ៉ាហើយព្រមទាំងប្អូនប្រុសអត់បានការទាំងពីរអ្នកនោះទៀតឯងកុំនិយាយបែបជិះធ្វើបងខ្លាចមើលរឿងអីទៅតាមដានបងលើក្រោយពេលមានបញ្ហាអីពីក៏ចង់ដឹងអញអាចតតងមកយើងបានទេគឺមកពីបងល្អពេកខ្ញុំខ្លាចមិនល្អគ្រប់គ្រាន់ខ្លាចបងមិនទទួលស្គាល់អញ្ចឹងហើយទៅខ្ញុំមានការខ្មាស់អៀនខ្ញុំក៏លាក់បាំងរឿងនេះទៅអូនកុំនិយាយអញ្ចឹងបងទេនេះដែលជាអ្នកខ្មាស់អៀនអូនពួកអីអូនធ្វើការលះបងច្រើនណាលះបងច្រើនជាងបងដែលបងធ្លាប់គិតទៅទៀតពេលបងស្ដាប់ណៃនិយាយហើយជាមួយនឹងមីងគាត់និយាយមកធ្វើឲ្យបងសរសើរនៅអ្វីដែលជាការលះបងរបស់ណៃកំហុសនេះបងក៏គួរតែរួមចំណែកដែរមិនគួរណាមិនដើរឲ្យណៃទទួលនៅទុក្ខធរៈនេះតែយ៉ាងណាក៏ដោយឥឡូវនេះអូនជួបជាមួយបងហើយប៉ាវិញហើយគ្រួសារយើងជួបជុំគ្នាមកអូនមានបញ្ហាអីណាបងនឹងជួយអូនជានិច្ចលឺហ៎ខ្ញុំមកអរគុណណាស់ដែលបងទទួលស្គាល់ខ្ញុំជាប្អូនម្នាក់ដោយមិនមានការរើសអើងនោះមីងសុំហៅឯងជាកូនម្នាក់ផងបានអត់ពោះមីងបានសុំម្ដាយឯងតែគាត់ព្រមតែទោះជាយ៉ាងណាក៏ដោយក្នុងចិត្តមីងបានទុកឯងជាកូនមកកើតរបស់មីងទៅហើយមីងចង់ឃើញនិងចង់ដឹងថាឯងធំធាត់តើវាយ៉ាងម៉េចមនុស្សស្មានថាយើងបានជួបគ្នាហើយតែមិនស្គាល់គ្នាបែបនេះអញ្ចឹងសិននេះអរគុណម៉ាក់ចាប់ពីពេលនេះតទៅខ្ញុំនឹងហៅមីងថាម៉ាក់ប៉ាកូនក៏អរគុណប៉ាដែរប៉ាអរគុណដូចគ្នាកូនចាំណាថ្ងៃនេះប៉ាបានជួបកូនជួបអ្នកទាំងអស់គ្នាប៉ាមានសេចក្តីរីករាយ